បាទសូមគោរពជម្រាបសួរម៉ែបងប្អូនប្រិមិត្តទីមេត្រីសូមស្វាគមន៍មកកាន់ឆានែលរបស់ជូស៊ី Official របស់ខ្ញុំបាទបាទថ្ងៃនេះដែរខ្ញុំបាទមាននៅចំណេះដឹងថ្មីមួយទៀតតកតងទៅនឹងសុខភាពគឺម្រះប្រៅបាទដែលមានអត្ថប្រយោជន៍និងគុណសម្បត្តិជាច្រើនផងដែរដូចជាម្រះប្រៅខ្មែរជាបន្លែធម្មជាតិដែលប្រជាជនខ្មែរតែងតែយកស្លឹករបស់វាយកទៅធ្វើបន្លែនៅក្នុងមុខម្ហូបដើម្បីបង្កើនឲ្យជារសនៅក្នុងមុខម្ហូបដើម្បីឲ្យមានក្លិនឈ្ងុយនៅក្នុងអាហារផងដែរអ្វីដែលគួរឲ្យចាប់អារម្មណ៍ជាងនេះទៅទៀតគឺប្រជាជនខ្មែរមានអបិយជំនឿថាម្រះប្រៅអាចការពារគ្រោះសារពីមន្តអាគមផ្លូវងងឹតផ្សេងផ្សេងបានទៀតផងបាទតែពេលនេះខ្ញុំបាទសូមលើកឡើងអំពីអត្ថប្រយោជន៍មានអ្វីខ្លះមកដល់ពួកយើងម្រះប្រៅជួយព្យាបាលជំងឺគ្រុនក្តៅម្រះប្រៅជាឱសថដ៏ល្អឥតខ្ចោះក្នុងការការពារពីការចម្លងបាក់តេរីនិងអាចកម្ចាត់រោគផ្សិតចេញពីរាងកាយដែលបណ្ដាលឲ្យអ្នកកើតមានជំងឺផ្សេងផ្សេងទៀតជួយព្យាបាលជំងឺផ្លូវដង្ហើមដោយសារមានលក្ខណៈនៅក្នុងការព្យាបាលនិងប្រឆាំងទៅនឹងពពួកបាក់តេរីព្រមទាំងជួយឲ្យមេរោគផ្សិតរបស់ម្រះប្រៅទៅវាខ្លាយជាឱសថព្យាបាលអាការៈជំងឺផ្លូវដង្ហើមបានយ៉ាងមានប្រសិទ្ធភាពរលាកទង់សួតស្ដួយស្ដើងនិងរលាកទង់សួតរ៉ាំរ៉ៃជួយព្យាបាលជំងឺហឺតម្រះប្រៅមានអត្ថប្រយោជន៍យ៉ាងខ្លាំងព្រោះវាជួយកាត់បន្ថយការកកស្ទះជួយសម្រួលដំណើរក្នុងការដកដង្ហើមម្យ៉ាងទៀតវាក៏មានការផ្ទុកនៅសារធាតុមេតូនុសត្រេអ៊ីននិងប្រេងដែលចាំបាច់ក្នុងការផ្សំជាមួយនឹងរ៉ែដទៃទៀតដើម្បីជួយព្យាបាលមូលហេតុខ្លះៗដែលនាំឲ្យកើតមានជំងឺហឺតជួយទប់ស្កាត់ជំងឺសួតសមាសធាតុមួយចំនួនដូចជាវីតាមីន C និងសារធាតុផ្សេងៗទៀតដែលមានផ្ទុកនៅក្នុងម្រះប្រៅมันត្រឹមតែអាចជួយព្យាបាលការឆ្លងរោគនៅក្នុងសួតប៉ុណ្ណោះទេវាថែមទាំងអាចជួយព្យាបាលអាការៈកកស្ទះនៅក្នុងសួតទៀតផងលើសពីនេះទៅទៀតត្រូវបានគេរកឃើញថាមានប្រសិទ្ធភាពក្នុងការព្យាបាលក្នុងការខូចខាតបណ្ដាលមកពីសួតដោយសារការជក់បារីជំងឺរបេងនិងការការពារមហារីកក្នុងសួតផងដែរជួយទប់ស្កាត់ជំងឺបេះដូងនិងវីតាមីន C និងសារធាតុប្រឆាំងអុកស៊ីតកម្មផ្សេងៗទៀតដែលមាននៅក្នុងម្រះប្រៅដែលអាចការពារបេះដូងពីការកើតមានបញ្ហាធ្ងន់ធ្ងរព្រោះមានប្រសិទ្ធភាពក្នុងការកាត់បន្ថយកូលេស្តេរ៉ុលនៅក្នុងឈាមផងដែរជួយកាត់បន្ថយភាពតានតឹងក្រៅពីជួយដល់សុខភាពរាងកាយហើយនោះម្រះប្រៅក៏អាចជួយសុខភាពតានតឹងអុកស៊ីតកម្មតាមរយៈការជំនួសសូដ្យូមការបន្ធូរសរសៃឈាមហើយក៏អាចព្យាបាលអាការៈឈឺធ្មេញផងដែរជួយដល់សុខភាពមាត់ធ្មេញជួយសម្លាប់បាក់តេរីជួយការពារជំងឺមហារីកមាត់ពីការជក់បារីផងដែរនិងបញ្ហាក្លិនមាត់មិនល្អជាដើមបាទអូខេអញ្ចឹងបងប្អូនខ្ញុំបាទនឹងនាំបងប្អូនទៅមើលអំពីរបៀបក្នុងការធ្វើយកស្លឹកម្រះប្រៅយកទៅធ្វើថ្នាំដើម្បីយកទៅប្រើប្រាស់សម្រាប់ដែលអ្នកដែលមានបញ្ហាឈឺធ្មេញបាទបាទបងប្អូនបេះស្លឹកម្រះប្រៅឲ្យស្អាតហើយបងប្អូនយកត្បាល់ទៅយកដាក់ចូលត្បាល់មួយជប់ទៅហើយយកបុកវាឲ្យម៉ត់បាទបើសិនជាមិនតាន់ម៉ត់ទេបងប្អូនមើលមកបងប្អូនអាចយកទៅទៅពីក្នុងម៉ត់បន្ថែមទៀតក៏បានដែរបងប្អូនបាទហើយនៅកន្លែងណាឈឺយើងបើសិនជាមានប្រហោងយើងយកទៅបិទនៅកន្លែងប្រហោងហ្នឹងទៅប្រសិទ្ធភាពរបស់វាគឺបិទភ្លាមវាប្រហែលជាខ្ទង់មួយនាទីអីវាជ្រាបចូលហើយគឺវានឹងបាត់ឈឺហើយបាទបាទសម្រាប់ប្រសិទ្ធភាពវាប្រកាសមែនតើបងប្អូនបាទបាទបាទអរគុណច្រើនអត់មានអីទេមានតែប៉ុណ្្នឹងហើយបាទអើយគឺងាយស្រួលធ្វើមែនតើបាទហើយសូមអរគុណសម្រាប់បងប្អូនពុកម៉ែដែលទស្សនាវីដេអូនេះពីដើមរហូតដល់ចប់ហើយសូមជួយ Subscribe ឆានែលរបស់ខ្ញុំបាទម្នាក់មួយនឹង Like និង Share ដើម្បីទទួលបាននូវចំណេះដឹងអំពីសុខភាពថ្មីៗទៀតបាទបាទសូមអរគុណ